លោកស្រីវិជ្ជបណ្ឌិតអោប៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងលោកបណ្ឌិតអ៊ំរមនីព្រមទាំងក្រុមគ្រួសារនៅថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022បានដង្ហែកឋិនទានទៅកាន់វត្តចម្ប៉ាចាស្ថិតនៅក្នុងភូមិសំរោងឃុំអង្គពពែលស្រុកកងពិសេសខេត្តកំពង់ស្ពឺលោកស្រីវិជ្ជបណ្ឌិតអោប៉ាន់ឌិនបានថ្លែងថាថវិកាសរុបដែលទទួលបានពីការចូលជាបច្ច័យទុកសម្រាប់ការសាងសង់អគារសាលាពុទ្ធកបឋមសិក្សាមហាឧបាសិកាលីចន្ទថាបាលីជ័យនៃអង្គកថានទានថ្ងៃទី5និងទី6ខែវិច្ឆិកាឆ្នាំ2022មានចំនួន117,385,100រៀលនិង52,565ដុល្លារថវិកាដែលទទួលបានពីអង្គកថានទាននេះវេប្រគេនវត្តចំនួន9,909,900រៀលសម្រាប់ព្រះតេជគុណនិងគណៈកម្មការអាចារ្យវត្តចាត់ចែងក្នុងការធ្វើរបងវត្តដែលខ្វះខាតរីឯថវិកាដែលនៅសល់រក្សាទុកដើម្បីចាត់ចែងធ្វើការសាងសង់អគារសាលាពុទ្ធកបឋមសិក្សាមហាបាសិកាលីចន្ទថាបាលីជ័យខ្វះខាតមួយចំនួនធំទៀតនោះលោកស្រីវិជ្ជបណ្ឌិតអោប៉ាន់ឌិននិងលោកបណ្ឌិតអ៊ំរមនីនឹងកាត់គូជាបន្តបន្ទាប់រហូតដល់បញ្ចប់ការសាងសង់អគារសាលានេះលោកស្រីឧទ្ទិសអង្គកថានទាននេះគោរពជូនចំពោះឧបាសកអោកឹមហ៊ីឧបាសកអ៊ូថននិងឧបាសិកាហួតស៊ីផេតព្រមទាំងញាតិកាទាំង7សន្តានដែលបានធ្វើមរណកាលទៅហើយនោះឲ្យបានទទួលនៅកុសលផលបុណ្យនេះផងដែរក្នុងនោះបានវេប្រគេននៅថវិកាចំនួន10លានរៀលជាថវិកាផ្ទាល់ខ្លួនរបស់លោកស្រីវិជ្ជបណ្ឌិតអោវ៉ាន់ឌិននិងលោកបណ្ឌិតអ៊ំរូម៉ានីព្រមទាំងបុតសម្រាប់វត្តចាត់ចែងចំណាយលើលខោនបាសាក់លោកស្រីវិជ្ជបណ្ឌិតក៏បានផ្ដល់នៅឱសថចំនួន4កេសធំនិងបានចាត់ចែងរួមជាមួយនឹងមន្ទីរសុខាភិបាលខេត្តកំពង់ស្ពឺនៅក្រុមគ្រូពេទ្យចំនួន30នាក់ចុះមកផ្ដល់សេវាពិនិត្យនិងព្យាបាលជំងឺព្រមទាំងបានចាក់វ៉ាក់សាំង COVID-19 ជូនប្រជាពលរដ្ឋនិងពុទ្ធបរិស័ទចំណុះជើងវត្តនៅទីនោះលោកជំទាវនិងក្រុមគ្រូសាក៏បានចាត់ចែងក្នុងការផ្ដល់ការចាក់វ៉ាក់សាំងនិងពិនិត្យព្យាបាលជំងឺជូនប្រជាជនកំឡុងពេលធ្វើកឋិនទានស្ថិតនៅទីតាំងវត្តចម្ប៉ាចាក្នុងភូមិសំរោងឃុំអង្គពពែលស្រុកកងពិសីខេត្តកំពង់ស្ពឺនាថ្ងៃទី5និងទី6ខែវិច្ឆិកាឆ្នាំ2022បានចាក់វ៉ាក់សាំង COVID-19 ចំនួនសរុប108នាក់និងពិនិត្យព្យាបាលជំងឺសរុបបានចំនួន341នាក់ដោយប្រើប្រាស់ឱសថដែលជាសទ្ធាជ្រះថ្លាផ្ដល់ដោយលោកស្រីវិជ្ជបណ្ឌិតអោវ៉ាន់ឌិនជាម្ចាស់ដើមបុណ្យកឋិនទាននេះផ្ទាល់ទទួលបានពីសប្បុរសជនដែលចូលរួមចាប់មគ្គផលបុណ្យពីអង្គកឋិនទាននេះក្នុងឱកាសនោះលោកយាយមហាឧបាសិកាលីចន្ទថារួមគ្នាជាមួយលោកស្រីវិជ្ជបណ្ឌិតអោវ៉ាន់ឌិននិងលោកអ៊ំរមនីព្រមទាំងបុត្រក៏បានប្រគេនដល់សមណសិស្សចំនួន78អង្គអ្នកនៅកាបូបសាកាដូសម្រាប់ដាក់សៀវភៅនិងសម្ភារៈសិក្សាមួយចំនួនធំព្រមទាំងប្រគេនឱសថដែលមិនចាំបាច់មានវិជ្ជបញ្ជាហៅកាត់ OTC drug សម្រាប់ប្រើប្រាស់ក្នុងវត្តចំនួន1កាតុងធំដែលមានឱសថជាច្រើនមុខដូចជាថ្នាំក្តៅខ្លួនក្អកផ្តាសាយធម្មតាមិនមែន COVID-19 រាគនិងឈឺពោះជាដើមន
និងមានសរសេរពីរបៀបប្រើប្រាស់រួចជាស្រេចផងដែរលោកយាយមហាឧបាសិកាលីចន្ទថារួមគ្នាជាមួយលោកស្រីវិជ្ជបណ្ឌិតអវ៉ាន់ឌិននិងលោកអ៊ំរមនីព្រមទាំងបុត្រនិងក្រុមគ្រួសារទាំងអស់ដែលជាម្ចាស់ដើមបុណ្យបានរៀបចំធ្វើទៀនជូនលោកយាយលោកតាចំនួន50នាក់លោកគ្រូអ្នកគ្រូ9នាក់និងសិស្សានុសិស្សចំនួន99នាក់ផងដែរពិធីបុណ្យកឋិនទានជាបុណ្យមួយដែលមានចែងក្នុងសាសនាព្រះពុទ្ធសាសនាហើយរយៈកាលនៃការធ្វើបុណ្យកឋិនទានមានតែ29ថ្ងៃគត់គឺចាប់ពីថ្ងៃ1រោចខែអាសត់ដល់ថ្ងៃ15កើតខែកដិកការធ្វើបុណ្យកឋិនទាននេះត្រូវបានចាត់ទុកថាជាការធ្វើទានដ៏ពិសេសមួយសម្រាប់ពុទ្ធានុញ្ញាតនេះឱកាសនោះលោកស្រីអវ៉ាន់ឌិនបានថ្លែងអំណរគុណដល់ប្រជាពុទ្ធបរិស័ទក៏ដូចជាមន្ត្រីថ្នាក់ដឹកនាំសិស្សនិស្សិតបងប្អូនប្រជាពលរដ្ឋដែលមានសទ្ធាជ្រះថ្លារួមគ្នាបង្កើតឲ្យមានបុណ្យកឋិនទានថ្ងៃនេះឡើងក្នុងការទ្រទ្រង់វិស័យព្រះពុទ្ធសាសនានិងជាការបង្ហាញឲ្យឃើញពីស្មារតីរួបរមសាមគ្គីគ្នាឯកភាពក្រោមដំបូលសុខសន្តិភាពលោកស្រីអវ៉ាន់ឌិនបានវេប្រគិនពរនិងជូនពរដែលកើតចេញពីបុណ្យកឋិនទាននេះឱកាសនេះដល់ព្រះថេរៈនុថេរៈគ្រប់ព្រះអង្គនិងបងប្អូនជនរួមជាតិទាំងអស់សូមបានប្រកបដោយពុទ្ធពរទាំង4ប្រការអាយុវណ្ណៈសុខៈពលៈកុំបីឃ្លៀងឃ្លាតឡើយ